សូមជូនកម្មវិធីសំឡេងបរិស័ទកម្មវិធីនេះសម្ដែងដោយភិក្ខុឧត្តរបញ្ញោជាមសុជាតិគង់នៅកុដិលេខ22វត្តមហាមន្ត្រីសង្កាត់អូឡាំពិកខណ្ឌចំការមនរាជធានីភ្នំពេញដែលមានផ្សាយជូនចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យវេលាម៉ោង10ដល់ម៉ោង11ថ្ងៃត្រង់ជារៀងរាល់ថ្ងៃកម្មវិធីនេះបង្កើតឡើងក្នុងគោលបំណង1ដើម្បីរួមចំណែកអភិវឌ្ឍសង្គមជាតិជាមួយរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជា2ផ្សព្វផ្សាយពីតួនាទីព្រះពុទ្ធសាសនាក្នុងសង្គមខ្មែរ3លើកទឹកចិត្តយុវជននិងបរិស័ទក្នុងការចូលរួមចែករំលែកចំណេះដឹង4កសាងសុភមង្គលតាមមាគាព្រះពុទ្ធសាសនាអាស្រ័យដូចបានទូលប្រគេននិងជម្រាបជូនខាងលើសូមអារាធនានិមន្តនិងអញ្ជើញតាមដានព្រះសណ្ដាប់និងស្ដាប់ដូចតទៅមានឧបាសិកាម្នាក់ឈ្មោះថាសុពិយៈឧបាសិកាសុពិយៈឧបាសិកាគឺជាឧបាសិកាម្នាក់ដែលមានសទ្ធាមុតមមចំពោះព្រះពុទ្ធសាសនាមានសទ្ធាចំពោះព្រះសង្ឃអង្គសាវកហើយនាងតែងតែទៅវត្តយកចង្ហាន់ប្រគេនព្រះសង្ឃជារៀងរាល់ថ្ងៃទៅរាល់ថ្ងៃដោយញោមបច្ចុប្បន្នខ្លះក៏មកដែររាល់ថ្ងៃយកចង្ហាន់មកប្រគេនភេសជ្ជៈព្រឹកអីនឹងងាយអីតបតាងភេសជ្ជៈមកហ្នឹងដល់ទៅថ្ងៃមួយសុបិយបាសិកាហ្នឹងគាត់ទៅវត្តហើយគាត់ប្រគេនចង្ហាន់ព្រះសង្ឃហើយទៅគាត់ដើរមើលព្រះសង្ឃបានអីខ្វះអីជូនជាពេលហ្នឹងមានព្រះសង្ឃម្ងលោកអាពីតដល់ទៅពេលលោកអាពីតគាត់សួរថាលោកម្ចាស់ត្រូវការអ្វីសម្រាប់ព្យាបាលលោកមានភារកិច្ចថាអាត្មាត្រូវការសាច់ស្រស់អាត្មាត្រូវការសាច់ត្រូវការជំងឺហ្នឹងតរតែបានឆាន់សាច់ទើបជាអញ្ចឹងណាញោមដល់តែពេលនាងហ្នឹងថាអីទេអញ្ចឹងចាំខ្ញុំកណារៀបចំចាត់ចែងប្រគេនក៏ត្រឡប់ទៅផ្ទះវិញជាមួយនឹងអ្នកបម្រើទៅដល់ផ្ទះនាងបើកមើលតាមតែជាក្រាននឹងអស់ហើយមើលទូមើលអីសោះបែបសពយ៉ាងមើលគ្រប់កលុកកលៀតទាំងអស់វាអត់មានសាច់វាអត់មានសាច់ស្រស់ដល់តែពេលអត់មានសាច់ស្រស់នាងគាត់ចិត្តគាត់ជ្រះថ្លាខ្លាំងពេកគាត់ទៅដើរចូលក្នុងចក្រានទាញកបិតតាំងតោកបិតតាំងតោមកគាត់ឆ្លៀកសំពត់ហ្នឹងណាញោមលាត់សំពត់ខ្វាច់ដាក់កបិតតាំងតោជាសាច់ផ្លូវខ្វោកញោមហ៊ានអត់ចាំតែហ៊ាននោះអាស្មាក៏ហ៊ានដែរនាងហ៊ានលាត់ជើងផ្លាច់ទាញតាំងតោវះសាច់ម្ដុំខ្វោកដាក់ក្នុងថាសឲ្យនាងទាស្អីយកទៅប្រគេនលោកឲ្យនាងទាស្អីរៀបចំឲ្យយកប្រគេនលោកនាងប្រាប់ទាស្អីថាចាប់ពីថ្ងៃនេះទៅនឹងឯងបើគេមករយើងប្រាប់គេថាយើងឈឺរវល់មិនបាច់មិនបានជួបភ្ញៀវទេនាងណាមរាក៏ប្រាប់ថាយល់ព្រមព្រះនាងម្ចាស់ចាំខ្ញុំចាត់ចែងក៏យករបស់ហ្នឹងទៅប្រគេនដល់ព្រះសង្ឃហ្នឹងលោកឆានហើយក៏ជាសះស្បើយទៅ
និយាយពីផ្លូវនាងឯនេះវានៅតបៅបំបៅនឹងវានៅមានជាតារាតមកប្រហែលជា2ថ្ងៃញោមមានឧបាសកម្នាក់ដែលគាត់ជាអ្នកជ្រះថ្លាដែរឧបាសកហ្នឹងឈ្មោះថាសុបិយឧបាសកគាត់តែងតែចុះឡើងផ្ទះនាងហ្នឹងមកលេងសួរសុខទុក្ខគ្នាទៅជាពុទ្ធសាសនិកដូចគ្នាដល់ពេលចូលមកដល់នាងទាស្រីប្រាប់ថាអ្នកនាងម្ចាស់ខ្ញុំគាត់ឈឺមិនអាចជួបភៀវបានទេមិនអាចទទួលភៀវបានទេដល់ពេលឧបាសកហ្នឹងគាត់ឆ្ងល់ឈឺអីបើឃើញដើមម្សិលមិញហ្នឹងឈឺអីធម្មតាដល់ពេលដឹងថាឈឺយើងមិនចង់ទៅជួយមិនយ៉ាងខ្ញុំចង់ទៅមើលអីឈឺអីស្នុកជួយទុកទុកទៅរកគ្នាមើលអីសពបែបយ៉ាងដល់ពេលទៅដល់ចូលទៅនាងទាស្រីហ្នឹងគាត់ណាគាត់ក៏ចូលទៅមើលនាងហ្នឹងចូលទៅដល់នាងសុបិយឧបាសិកាក៏ប្រាប់ថាខ្ញុំវាសាច់ផ្លើនេះប្រគេនភិក្ខុមួយអង្គដែលលោកអាពាតតើដែលបានសាច់បានលោកជាសះស្បើយគ្រាន់តែប៉ុណ្ណឹងឧបាសកហ្នឹងគាត់ត្រឡប់ទៅវិញហើយទៅគាល់ថ្វាយបង្គំចំពោះព្រះពុទ្ធគាល់ព្រះពុទ្ធព្រះអង្គយាងមកភ្លាមដឹងថានាងហ្នឹងជ្រះថ្លាហ៊ានលះបង់ដល់ប៉ុណ្ណឹងក៏ត្រឡប់មកភ្លាមព្រះអង្គនិមន្តមកភ្លាមមកដល់គ្រាន់តែព្រះអង្គមកដល់ភ្លាមមើលអាការៈហ្នឹងហើយគាត់តែធ្វើប្រហោះហំតិចទៅអាហ្នឹងវាភេទអស្ចារ្យណាស់ញោមវាជាភេទអស្ចារ្យរបស់បុគ្គលដែលជាអរិយជនរបួសទាំងអស់ហ្នឹងក៏វាសះស្បើយសាច់ពេញដូចដើមអញ្ចឹងពេលដែលសាច់ពេញដូចដើមព្រះអង្គទ្រង់ព្រះចិន្តាទៅក្នុងបហរតីថាបើសិនជាមិនបញ្ញត្តិវិន័យទេនៅពេលដែលមានអ្នកជ្រះថ្លាចំពោះសាសនានេះកាន់តែខ្លាំងប្រកបជាមានអ្នកសម្លាប់ខ្លួនឯងបូជាជីវិតខ្លួនឯងដើម្បីសាវកតថាគតជាមិនខានបានព្រះអង្គត្រឡប់ទៅវិញទ្រង់បញ្ញត្តិចំពោះភិក្ខុសង្ឃទាំងអស់ចាប់ពីថ្ងៃនេះតទៅហាមផ្ដាច់មិនឲ្យភិក្ខុសង្ឃឆាន់បាច់មនុស្សតើបានទេញោមចាប់ពីពេលនោះមកទើបភិក្ខុសង្ឃមិនអាចឆាន់បាច់មនុស្សបានទេប៉ុន្តែមានសាច់ដតៃអាចឆាន់បានលហូតដល់តែមានសាច់ខ្លាសាច់តោសាច់ឆ្កែសាច់សឹងឬជាសៃសាច់សេះរហូតដល់រើសសាច់10ប្រភេទបើនិយាយពីសាច់ឆ្កែវិញញាតិញោមនេះសោចសោចញោមនិយាយពីសាច់ឆ្កែវិញឆ្កែស្រុកឆ្កែព្រៃពីខោសងអ្នកធ្វើថ្ដងក្នុងព្រៃណាញោមដល់តែពេលមានព្រៀនព្រៃគេបានសាច់ឆ្កែសាច់ខ្លាអីនោះមកអាត្មានិយាយកាត់កាត់សរុបគេយកសាច់នោះមកប្រគេនវិខោសង្ឃវិខោហ្នឹងក៏ឆាន់ដល់ពេលឆាន់ទៅក្នុងព្រៃដើរទៅវាក្តៅបែកញើសដល់ពេលបែកញើសវាធំក្លិនអាសាច់ឆ្កែហ្នឹងធំក្លិនសាច់ឆ្កែស្រុកឆ្កែព្រៃខ្លាអីហ្នឹងអានោះវាធំក្លិនស្មានដូចគ្នាវាចេញមកខំវិខោសង្ឃសង្កត់អស់ទៅព្រះអង្គរឿងហ្នឹងដឹងដល់ព្រះអង្គទ្រង់បញ្ញត្តិហាមឃាត់លែងឲ្យភិក្ខុសង្ឃឆាន់បាច់ទាំងអស់នោះទៀតរហូតដល់ទៅសាច់ទាំង10ប្រភេទសាច់ក្រៅពីនោះភិក្ខុសង្ឃអាចឆាន់បានពាក់ព័ន្ធទៅនឹងរឿងហ្នឹងដែរសាច់ទាំងអស់ក៏មិនអាចឆាន់បានដែរប្រសិនណាបើរង្គាសពេលខ្លះឮសំឡេងឧបមាថាអង្គុយនៅវត្តក្បែរវត្តត្រាប់តែកលឺមន់ស្រែកជេកក្នុងអារម្មណ៍នឹកថាអូគេប្រកាសជាគេសម្លាប់មន់ណាអារម្មណ៍រង្គាសអញ្ចឹង
ដល់ទៅផ្ទះនឹងគេយកចង្ហាន់នឹងមកប្រគេនលោកយកសាច់នឹងមកប្រគេនលោកលោកក៏មិនអាចឆានបានដែរតើបានទេញោមអានឹងដឹងលឺរង្គាសទាំងអស់នេះគឺមិនអាចឆានបានទេអានឹងពាក់ព័ន្ធទៅនឹងសាច់តែប្រសិនណាបើលោកនឹងវត្តស្ងាត់ស្ងាត់ហើយញោមទៅយកវិសាបង្រមកស្លោអីស្លោទៅដល់មកយកប្រគេនលោកឆានហើយឆានបានតែរឿងដែលថាមិនសម្លាប់អីនេះវាជាធម្មជាតិរបស់មនុស្សទោះបីយើងមិនឆាន់ញៀនញោមមិនហូបក៏គេសម្លាប់ដែរមែនទេញោមពីព្រោះវាគឺជាអាជីពរបស់គេហើយប្រសិនណាបើមនុស្សទូទាំងពិភពលោកទាំងអស់គ្នាឈប់សម្លាប់សត្វយើងក៏មិនស្លាប់ដែរមែនយ៉ាងញោមបើយើងទាំងអស់គ្នាមិនសម្លាប់សត្វដូចគ្នាមានន័យថាការចម្រើននៅមេត្តាចំពោះសត្វគឺយើងមានជីវិតដូចគ្នាហើយមនុស្សទាំងអស់មានតម្លៃស្មើគ្នាពេលនោះសង្គមយើងមានសុខសន្តិភាពហើយយើងនឹងហូបអាហារបែបធម្មជាតិរស់នៅបានដូចគ្នាចឹងដែរនឹងរឿងការសម្លាប់ឬមិនសម្លាប់ឬស្លៀកពាក់ក៏ចឹងដែរពីមុនមានកៅអ្នកស្លៀកមិនគ្រោះបានបានទេញោមគេយកស្លឹកឈើតើឥឡូវគេយកអំបោះយកអីមកធ្វើបានស្លៀកតើប៉ុន្តែយើងចេះចង់ស្អាតអើយរស់សោតទៅស្អាតបន្តិចទៅការគេឯងស្លៀកទៅខោមខោអាវអាវចូលគេវាមិនចោះមែនអត់នោះហូលមកកាប្លេសោកចិត្តទៅពីកាប្លេ3កាប្លេរហូតរប្រមួងអាហ្នឹងសោតខ្មែរបានល្អសោតថៃទៅល្អទេរស់យ៉ាងទៀតចំហោះណាស់ណាណងគិតមើលខ្លួនឯងញាតិញោមឥឡូវត្រឡប់មកវិញសួរឧបល័យមកសនួរទៀតមកសនួរសួរឲ្យបាស់ជើងហ្មងបើមិនបាស់ជើងទេចាប់ទាញក្រែតែក្រោយឲ្យបាស់ជើងមិញនិយាយថាទៅដល់ផ្សារបង្រោខ្ញុំកណាបើនឹកឃើញនឹកឃើញថាខែភ្លៀងអញ្ចឹងដោយសារចាញ់សម្រោះឧបល័យហើយសម័យមុនភ្លៀងអញ្ចឹងវាមានត្រីឡើងតើបានទេញោមពីសម័យមុនតើភ្លៀងអញ្ចឹងត្រីឡើងមកវាឲ្យពេញផ្លូវពេញស្រែនិយាយពីបានត្រីមកគេចាប់ត្រីបានគេយកទៅផ្សារមិនយ៉ាងគេយកទៅលក់ដល់តែពេលគេយកទៅលក់គេដាក់ក្នុងកញ្ច្រែងដាក់ក្នុងធុងទឹកប្រោះវាឲ្យនៅស្រស់មែនទេញោមដល់តែពេលនៅស្រស់អញ្ចឹងដើរទៅដល់ផ្សារអង្គុយចាំលក់ឯងកន្លែងហ្នឹងស៊ូអូបល័យមួយឆ្លើយឲ្យចេញបើឆ្លើយមិនចេញមិនទៅមានឲ្យឆាប់កាត់ភ្លៀងទៅពាក់ព័ន្ធទៅនឹងសិក្ខាបទរបស់យាយតាពុទ្ធបរិស័ទយាយតាគាត់អ្នករក្សាសិល5ក៏ដោយសិល8ក៏ដោយដល់តែពេលគាត់ដើរទៅផ្សារគាត់ទៅរកអត្រីណាងាប់ស្រាប់មែនទេញោមទៅរកត្រីណាដែលខ្សៃស្អីស្រាប់ប៉ុន្តែទៅដល់ផ្សារងាកឆ្វេងងាកស្ដាំវាគ្មានឃើញអត្រីងាប់មួយវាឃើញតែអាបោលលើកក្នុងចានដៃក្នុងធុងនោះដល់តែពេលឃើញអញ្ចឹងអ្នកលក់សួរថាយាយរកអីអើយាយរកទិញត្រីចៅអើយប៉ុន្តែយាយរកទិញអាត្រីណាងាប់ត្រាប់យាយរកទិញត្រីណាដែលវាខ្សៃងាប់ត្រាប់ព្រោះយាយរក្សាសិលគាត់យាយប្រាប់គេអញ្ចឹងខ្ញុំណាអ្នកលក់ថាអូយាយត្រូវការត្រីណាងាប់ស្រាប់ហ៎ចាគាត់ងាកឆ្វេងបឹបងាកឆ្វេងមកណាងាកឆ្វេងងាកចេញទៅអ្នកលក់ចាប់មកមនុស្សដាក់ផុសងាប់បាត់ដល់តែពេលដាក់ផុសមកងាប់ត្រីបាត់យាយនេះត្រីងាប់ស្រាប់មានតើហុចមក
លូឲ្យយាយត្រីមាននៅបកត្រលត្រលត្រលយ៉ាងណាញោមណាថាមិនអាចដាក់អាថ្មីថ្មី2 3ពនួងទៅមានងាប់ភ្លាមណានៅបកត្រលត្រលត្រលញ័រកទុយតេតៈកន្លែងហ្នឹងមើលឧបល័យអ្នកមានសម្ដីថ្មីវោហាមុខត្រោះសម្រោះបានដោះខ្មៅបន្តិចឆ្លើយមកមើលកន្លែងហ្នឹងយាយគាត់ធ្វើអាការៈយ៉ាងហ្នឹងតើសិក្ខាបទបាណាតិបាតរបស់គាត់ដាច់ឬមិនដាច់បើដាច់ហេតុអីបើមិនដាច់ហេតុអីសូមវិសាជនីកណាឥឡូវនេះមកច្រើនហើយណាណាកណាទៀតឥឡូវនេះលោកម្ចាស់ជាព្រះមហាថៃបានសួរខ្ញុំកណាចំនួនចំក្រោយឥឡូវនេះខ្ញុំកណាសុំសួរទៅវិញបន្តិចសួរតើតើមេឃនឹងភ្លៀងម៉ោងប្រមាណសុំនិមន្តឆ្លើយម៉ោង 4:12 នាទីអូលោកម្ចាស់ឆ្លើយថាម៉ោង9ម៉ោង 4:12 ឥឡូវម៉ោង 4:49 នាទីលោកចាស់ជាព្រះមហាថៃឆ្លើយខុសលោកថាម៉ោង 4:14 ឥឡូវម៉ោង 4:10 ពុកមកម៉ោងបានដល់ 4:49 តិចនឹងកណាសួរថាតើភ្លៀងឈប់ភ្លៀងម៉ោងប្រមាណណាឈប់ភ្លៀងម៉ោងប្រមាណសុំមុនឆ្លើយតិចមកសួរមេឃមិនដឹងកណាលោកចាស់សួរមេឃឥឡូវទៅឲ្យទេវតានៅវត្តបលាំងទៅសួរចាស់ញាតិញោមពុទ្ធបរិស័ទយើងដល់រឿងវិនិច្ឆ័យមួយទៀតហ៎រឿងយាយហ្នឹងក៏ទៅផ្សាររមហោបអាហ្នឹងវាមិនខោអីរឿងពងទាទេពងទាយាយខ្លះក៏ទៅដល់ផ្សារក៏រកពងទាណាដែរដែលវិតៃសាឲ្យចុះដឹងឲ្យមិនបានដឹងពងទាតៃសាញោមហ្នឹងឧទាហរណ៍ថាម៉ួយមួយហ្នឹងអរងចាំតែយើងអូនិយាយនឹងមកក្លុកចុះក្លុកឡើងងាប់បាត់អានឹងងាប់ហ្នឹងញោមតោះងាប់បែកសុតអស់នៅក្នុងសតបពោទាហ្នឹងដល់ពេលយាយនឹងដឹងថាហ្នឹងគឺដឹងតែគាត់ហ្នឹងសម្លាប់ដល់ពេលចាត់តែថាត្រូវដឹងតែគេនឹងសម្លាប់ដើម្បីខ្លួនណែអាដើម្បីខ្លួនហ្នឹងណាញោមដល់ពេលដឹងថាដើម្បីខ្លួនដាច់បាត់បាណាតិបាត់ដឹងថាពងទៀនហ្នឹងគឺគេសម្លាប់ដើម្បីខ្លួនឯងចូលឧទាហរណ៍ថាត្រីបើយើងដើរទៅហើយត្រីនោះងាប់បាត់ដឹងថាយើងអត់ដឹងទេដល់តែពេលយើងទៅសាក្រោយទិញសាក្រោយត្រីហ្នឹងគឺវាអត់តាន់ងាប់អូនណាមេនាងណានិយាយត្រូវការត្រីងាប់ណាយើងណាមអូនណាត្រូវការត្រីងាប់រឿងមួយជាគតិលោកពិចារណាយាយមួយយកបាយយកម្ហូបមកចូលវត្តដែលតាសិលសំបាណាតិបាតមិនសម្លាប់សត្វទេអតនីទានមិនលួចត្រប់គេទេកាមេមិនទៅសែបដល់ក្នុងមេធនធម្មមិនទៅភូតកុហកគេមិនទៅសែបនៅទឹកស្រវឹងដល់តែពេលគាត់ចេញទៅវត្តទៅញោមចេញវត្តទៅគាត់ឃើញសបុកគេហៅថាសបុកក្តាមណាញោមក្តាមតែឡប់ស្ដាប់វិញញោមឡប់ស្ដាប់ទេឃើញសបកក្តាមហ្នឹងឃើញក្តាមអីអញនឹងឯងនេះដោយអត់មានអីហូបទេព្រោះបានក្តាមហ្នឹងយកទៅស្ងោស៊ីអានោះនឹងឆ្ងាញ់បណ្ណាណោះ
អត់មានអត់មានអីទៅហូបមែនណាចាបាក្តាមនោះយកមកដាក់ក្នុងស្រាក់មកអានោះវាឡើងពេញចានស្រាក់គេកើកគេលើកគើដល់ទៅពេលទៅដល់ផ្ទះវិញទៅដល់ផ្ទះវិញមិនដឹងថាត្រូវត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យក្តាមនោះស្លាប់ដឹងហ្នឹងញោមដឹងហ៎ដឹងអត់យាយហ្នឹងគាត់ថាអញសំបានាតិបាតដែរវាចាកុំសម្លាប់សត្វមិនមែនទៅយកដៃទៅវាយពោកពោកទេអញ្ចឹងគាត់រកវិធីសាស្ត្រមួយប្រសិនបើចង់ឲ្យក្តាមនឹងស្លាប់ដាំទឹកឲ្យពុះដល់ទៅពេលទឹកពុះមកយកអាមែកឈើហ្នឹងក្របពីលើញាតិញោមយកមែកឈើក្របពីលើអាតូចតូចហ្នឹងវាដើរវាទៅវាទៅវាធ្លាក់ធ្លាក់ទៅគាត់ថាម៉េចអាហ្នឹងកម្មហេងវាមួយទៀតអាហ្នឹងកម្មហេងដល់ទៅពេលអាក្តាមធំក្តាមធំវាតាគៀបធំណាញោមអាតាគៀបហ្នឹងវាធំវាទៅវាបានផត់នេះវិញហ្នឹងរកវិធីមិនហ៎បាទអញថាវាបានអាក្តាមធំហ្នឹងវាហន់បានតិចហ៎បាទក្តាមធំបានហ្នឹងដល់ខាញ់មាត់បណ្ណាតែអាតូចតូចវាពិបាកហូបពេកដល់ទៅពេលអញ្ចឹងមានអីញាតិញោមដាក់ម្សាទៀតដាក់ម្សាទៀតអាក្តាមហ្នឹងវាផត់ម្សាទៀតមានអីដាក់លើកទី3ដល់ទៅពេលវារៀបដល់ពាក់ក្តាមឆ្នាំងហើយយកអាដៃគោះពឹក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 យកអាដៃគោះពឹកពឹកអាក្តាមជ្រុះភ្លក់កម្មហេងញាតិញោមដៃសាឡាត់ដៃសាឡាត់ចិត្តក្រានតែប៉ងប៉ងហើយព្យាយាមនឹងសម្លាប់សម្លាប់ដៃដៃខ្លួនឯងនេះញាតិញោមយកអាឈើហ្នឹងដៃខ្លួនឯងទៅគោះចោះគោះឡើងក្រានហ្នឹងងាប់ភ្លឹបចិត្តដែលយើងព្យាយាមត្រូវសម្លាប់ហ្នឹងគឺដាច់បាណាតិបាតយ៉ាងណាមិញរឿងត្រីដែលគេសម្លាប់បើយើងដឹងហើយយើងលឺគេវាយពោកពោកពោកត្រែងអជាមួយនឹងត្រីនឹងដែលស្លាប់ហើយអាហ្នឹងគឺដាច់បាណាតិបាតហើយសង្ឃឹមថាមួយសំណួរនេះចង់ក្រោយប្រសិនបើព្រះមហាថែសួរមកទៀតទេខ្ញុំកណាក៏មិនដឹងគិតថាម៉េចដែរព្រោះភ្លៀងវាមិនទាន់រាំងទៅទៅជាមួយគ្នាជាឡានមួយគ្នាអាហ្នឹងខ្ញុំកណាដឹងថាម៉េចទេណាទៀតណាសូមអនុមោទនាសាធុសាធុឧបល័យឆ្លាតចេះរកកន្លែងឃើញអ្នកសង្ស័យតែធ្លាប់ហើយញោមដល់ចាប់ក្តាមដែរអញ្ចឹងអាកូនតើណោះមែនអត់ណងតែធ្លាប់ឲ្យកូនតើចាប់ក្តាមមកដាក់អនុវត្តក្បួនហ្នឹងហើយមានលោកតាពីដើមជាគៀងវត្តពីដើមហ្នឹងញោមណែបានត្រីបានអីមកកូនតើណែហែងយកត្រីនេះទៅប្រឡែងណាក្មេងគ្នាទៅមកវត្តគ្នាវាមិនដឹងណោខែភ្លៀងអញ្ចឹងចាប់ត្រីបានមករាល់ថ្ងៃខាន់តែសៀងនោះដល់ពេលបានត្រីមកអញ្ចឹងនឹកឃើញទៅក៏ឲ្យកូនតើនឹកថាកូនលោកវាឆ្លាតតែហែងយកត្រីនេះទៅប្រឡែងហើយកូនតើដូចចិត្តយកត្រីទៅដល់ចាក់ប្រឡែងចូលស្រះអស់លិញត្រឡប់មកវិញចាំដៃទៅទេហាឯណាត្រីកណាតលែងចូលស្រះអស់ហើយអើស៊ីអំបិលដល់ហែងព្រះតាចាវិដាមគាត់ដឹងគាត់ព្រោះគាត់ធ្លាប់បួសវិដាមនឹងអញ្ចឹងស៊ីអំបិលតែហែងដែលកូនតើនៅវត្តយូរវិដឹងចិត្តព្រះឲ្យទៅថាយកតលែងទៅអានោះមកវិញដឹងមិនឆ្អិនហើយមិនអាថ្មបច្ច័យអញ្ចឹងណាញោមនឹងហើយប៉ុណ្ណឹងចុះមួយម៉ោងជាងហើយមេញព្រមរាំងសោះនៅ2កាពីទៀតដល់ចប់ទេកុំអាលអញោមចុកជើងអត់ណង
ឥឡូវដងងារឧបល័យប៉ុណ្ណឹងចោះមើលទៅដូចជាហត់ខ្លាំងហើយមើលទៅនោះខ្លាចស្គមកុំធ្វើបាបលោកពេកឲ្យលោកឡើងគីឡូបន្តិចគីឡូឆាប់មិនឆាប់អីទេញោមអត់ថាឆាប់ទៅបានឥឡូវដល់ពេលដល់វេលាងាកមកប្រគុណម្ចាស់អគ្គវង្សសោសុខភេនហើយតែងតាំងងារប្រគិនព្រះអង្គជាព្រះអនន្តអង្គុយយូរហើយចុកដៃចុកជើងសង្ងំស្ងៀមស្ងៀមប៉ុន្តែមិនព្រមស្ងាប់ញាតញោមអង្គុយនោះបែបស្ងាប់ហមហមមិនដែរលៀងអលឹមតិចតិចអញ្ចឹងគឺបន្លំស្ងាប់អីមកបដើបដើអញ្ចឹងប៉ុន្តែមិនអីទេបើអង្គុយយូរចុកដៃសពុនជើងអីមកសរៃទេផ្លាស់ដោអរិយាបតដើម្បីឲ្យការសម្ដែងនិងការស្ដាប់ធម៌ហ្នឹងវាមានបរិយាកាសល្អតកណាញាតញោមអង្គុយស្ទើរក្រាបស្ទើរលូនធ្វើកថាញតែបធរនឹងវែងក៏ត្រូវកាត់ខ្លីដែរហើយបើញោមអង្គុយស្រួលបួលអញ្ញាមអញ្ញាមស្ដាប់ធម៌គោរពនឹង2ម៉ោងទៀតហ៎ព្រោះអ្នកសម្ដែងហ្នឹងមើលមុខនិយាយតើដែរតើនិយាយតើមុខជូអែមជូអែមធន់នៅវិញក៏ត្រូវសង្ខេបអេវ៉ាំងដែរឥឡូវងាកមកប្រគុណម្ចាស់ព្រះមហាអនន្តអនន្តឃ្លាំងធរណាស់ញោមនៅឃ្លាំងធរឯងលៀងចាប់ផ្ដើមទៀតដែរមិនព្រមរាំងឯងឥឡូវយើងកុំអាប្រឈប់ចេះតែប្រឆេះទៅព្រោះឃ្លៀងគេមិនតន់ប្រឈប់ផងយើងក៏ទៅប្រឆេះដែរយ៉ាងនេះទេឲ្យឈ្នះឃ្លៀងហ្មងបំឈ្នះឃ្លៀងទេមិនទៅវិញហ្មងឥឡូវអនន្តៈមើលព្រះអនន្តមានអាយុទូនេតិរបស់អ្នកជាយត្រូវដោះស្រាយនៅគម្ពីរប្រសូតនិងព្រះអភិធម្មចំណែកបែកខាងគម្ពីរព្រះអភិធម្មយើងຕົកដល់ឡៃសិនទៅចោះរឿងដែលត្រូវគិតបន្ទាប់នោះគឺរឿងប្រសូតរឿងប្រសូតតើពាក្យថាប្រសូតប្រសូតនឹងមាននៃថាម៉េចដែរហៈអ្នកសូមវិសាជនីហើយនាំបានទេសនាញោមអាត្មាថាបានទេសតើបបានតែ2អង្គនោះលោកដាក់តែ1ម៉ោងទៀតអាត្មារួចខ្លួនហើយអត់ប្របាកទេញោមព្រោះហើយមិនស្ដាប់ពធជាង1ម៉ោងនឹងយល់បានអីខ្លះនឹងញោមស្ដាប់ធរជាង1ម៉ោងមានញោមខ្លះគ្រាន់តែឃើញមុខអាត្មាផែជារៀងអស់សង្ឃឹមហ្នឹងណាទេលោកមៀតធំធំលោកទេប៉ុណ្ណឹងទៅហើយចុះលោកស្គមឯងក្រោយនោះទេអាម៉េចនោះហើយសលេងនោះសលេងអាម៉េចសលេង2អង្គនោះມັນធំជាងអាត្មាប្រមាណទេញោមបងអង្គណាធាត់ធាត់ឆាប់សគួតជឿអាត្មាទៅបងរៀងឯណារៀងឯឃើញញោមឃើញអង្គខាងលិចនោះដឹងហើយមិនដឹងជារៀងអីញោមបើហ៊ីងវាមានរៀងខ្លះដូចកពតមានរៀងខ្លះហើយដូចប្រអកលេខសុនិតអីហ្នឹងមានរៀងឯណាញោមហ៎ចាញ់អាត្មាទេហ្នឹងហើយក៏ហៅថាព្រះអង្គខៃពិសិដ្ឋហ្នឹងអាត្មាហ្នឹងហើយ
ពើមិនសរសើរខ្លួនឯងប្រអប់គេទេញោមសរសើរខ្លួនឯងទេក្រែងមកពេកឥឡូវដល់វេអាត្មាត្រូវសំដែងធម៌ម្ដងញាតញោមណាប្រហែលជា5ម៉ោងទៀតចប់ធម៌ឯងមិនយូរប្រមាណទេញោមទ្រាំទ្រាំទៅកម្មយើងទេបើញោមណាមិនទាន់បានបាយមកពីផ្ទះឯងសត្វតវីវើឯណោះប៉ុន្តែញោមណាបានបាយហើយនឹងរៀងស្រួលខ្លួនបន្តិចគេថាឲ្យចេះញោមស្ដាប់ធម៌គង់តែចង់បានចំណេញពីការស្ដាប់ញោមទទូទានអាហារចង់បានផលចំណេញពីការទទូទានអាហារមកស្ដាប់ធម៌ថ្ងៃហ្នឹងមិនមែនមកអត់អំពើទេណាចូលយ៉ាងតិចក៏5,000ឬក៏10,000ដែរមែនមែនញោមម្នាក់ម្នាក់នេះមិនចូលលុយស្ដាប់ធម៌ដែរមិនអញ្ចឹងអាហ្នឹងនិយាយត្រង់ទៅត្រង់មកហើយអ្នកមកក្រោយខ្លែងមិនទាន់បានមិនដឹងទេណានៅខាងកើតឯណោះស្ដាប់បានអត់ញោមនៅឯកើតអឺញោមកកើតមិនក៏ស្ងាត់ជ្រាបជលុំគ្នាអែតហើយមើលមើលមកមុខលោកទេបានតិចចឹងមើលមកមុខអាត្មាទេបើបើមុខអាត្មានៅស្អាតធေါ်នៅព្រោះហើយណាញោមប្រយ័ត្នតែមើលមុខលោកទេកាន់តែយ៉ាប់ទៅយ៉ាប់ទៅធေါ်នឹងយ៉ាប់តាមនឹងហើយគេថាមិនថាស្ដាប់ធေါ်មុខស្រស់រស៊ីធូស្ដាប់ធေါ်មុខជូររស៊ីវាតឹងស្ដាប់ធေါ်មុខខឹងរស៊ីវាខាតហើយបើស្ដាប់ធေါ်មុខស្អាតកើតជាតិណាណាមុខស្អាតដូចអាត្មាអញ្ចឹងណាបងអូវិក្បាលព្រាតហើយបងស្អាតជាងអាត្មាក៏បានដែរបងស្ដាប់ធម៌ធម្មតាបើលោកអនុមោទនាតែងលើកដៃសាធុសាធុតិចបនប៉ិនផ្លែកសាំងហ្នឹងណាប៉ុន្តែសាធុខ្លាំងបនប៉ិនចឹងអីហើយបើញោមណាសាធុលើកដៃគោះជាងគេបនប៉ិនតលេ4មុខហើយបញ្ញោមណាសាធុសូមបីតែមិនលឺសោះសូមកបឲ្យបានបុណ្យមកក្របទៅវិញអសោះថ្ងៃនេះអនុមោទនានៅតែខ្សោយស្ដាប់ធម៌មួយថ្ងៃហើយស្ដាប់ធម៌នៅតែខ្សោយញោមសាធុដូចមិនលឺសោះណាមិនអីទេញាតញោមពុទ្ធបរិស័ទស្ដាប់ធម៌យូរបានបុណ្យច្រើនហើយញោមសព្វះលោកបានបុណ្យខ្លាំងហើយប៉ុន្តែបើញោមចុកដៃដាក់ដៃចុះចុះសំខាន់កុំឲ្យមានចិត្តប្រមាទស្ដាប់ធម៌យូរបានបុណ្យច្រើនណាសព្វះលោកបានបុណ្យច្រើនប៉ុន្តែចុកដៃដាក់ដៃចុះហេក្រែងលូពីថ្ងៃមកប្រសាទឹករៀងច្រើនបែបជារៀងទ្រាំមិនបានអានឹងតសៀតសៀតរកកន្លែងគួសមប៉ុន្តែទៅហើយមកវិញណាកុំទៅបាត់ត្មងណាខ្មែរយើងគេថាអញ្ចេះគេថាសេដ្ឋីគេអាងធន់ណាំងអ្នកចម្បាំងអាងអាវុធអ្នកបួសអាងសីលាគូមហិង្សាអាងស្នែងមុតហើយអ្នកកាន់សាសនាពុទ្ធយើងនឹងគេអាងផលកម្មអាក្រក់ល្អអាក្មេងតូចតូចនឹងវាអាងយំទៅហើយអ្នកធ្វើនំផ្អែមនឹងគេអាងស្គរឈើខ្លីជាងអាងតអ្នកក្រអាងសុំទានហើយអ្នកផ្សងអាងគម្ពីរមេធាវីអាងច្បាប់ចាំហោរាអាងថ្ងៃខែឆ្នាំជួនរងកម្មអាងទឹកភ្នែកដូច្នេះញាតញោមមកស្ដាប់ធម៌ថ្ងៃនេះញោមត្រូវគិតថាទាញប្រយោជន៍ពីការស្ដាប់យកទៅប្រតិបត្តិឲ្យបានពេលដែលយើងត្រឡប់ទៅវិញមិនមែនស្ដាប់ព្រមតែដើម្បីស្ដាប់ទេ
មិនមែនយើងចូលមកជ្រើកោនក្នុងតម្លៃនៃព្រះពុទ្ធសាសនានេះគ្រាន់តែដើម្បីថ្វាយគុំព្រះគ្រាន់តែដើម្បីសុំសេចក្តីសុខពីព្រះអង្គនៅពេលទីបំផុតនៃជីវិតយើងអត់បានយល់ពីបំណងរបស់ព្រះអានេះវាជាហានិភ័យក្នុងព្រះពុទ្ធសាសនានាពេលអនាគតក៏ដូចជាបច្ចុប្បន្ននឹងដែរស្ដាប់បានទេញោមបានទេអត់បានទេអត់យើញោមកំពុងឆ្នាំងស៊ូមចង់ស្ដីបប្រឹងវិច្ឆ័យធរពីពេញមកទេឲ្យស្ដាប់ហើយមកម្ចាស់ផ្ទះមុខជូអែមជូអែមធរជូអែមមកម៉ោងជាងហ្នឹងព្រោះនេះដល់វាអាត្មាស្គមទៅមៀតទេណាញោមប៉ុន្តែបើស្ដាប់មិនបានប្រាប់ថាមិនបានបានថាបានស្រູ້ទូតតគ្នាអ្នកទុក5000ទិញសៀងឲ្យកូនស៊ីធ្វើការផ្ទះចំណេញណាប៉ុន្តែចូលលុយលោកទេហើយតែទេហើយយកទៅពេញអស់ហើយតែស្ដាប់ធោះអត់យល់អត់ចំណេញអីទេថ្ងៃសិលយូបាយមកស្រាក់មកវត្តតែលោកឋានអស់ហើយទៅវិញស្រាក់តទេអត់មានបានអីទៅវិញទេហើយកុំសង្ឃឹមថាចូលកំនូមកផ្ទះហ្នឹងបានការប្រាក់ស៊ីពីវត្តទេកុំដេកសង្ឃឹមញោមមកយកដាក់ទៅនាគាបានតែញោមចូលលុយហើយបានអីយកទៅវិញបានទៅវិញហ្នឹងគឺបនកុសលដល់បានទេអត់ណែដល់បានហើយឆ្លោយត្មងនេះចុះដឹងចិត្តដឹងថ្លើមគ្នាហើយណាដៃគុណជាអង្គម្ចាស់ព្រះឧបលីមិញនេះសួរអាត្មាថាអញ្ចេះប្រសូតប្រសូតនឹងបានន័យថាម៉េចចម្លើយឆ្លោយទៅហើយដៃគុណជាអង្គម្ចាស់ឆ្លោយថាធွာសម្រាប់គេសូតសូមនិមន្តជ្រាបអាយ៉ាព្រះសូតប្រសូតប្រែថាធွာសម្រាប់គេសូតតើធွာសម្រាប់គេសូតហ្នឹងគេសូតថាម៉េចសូមវិសាជនីស្រេចតែគេសូតគេចង់សូតអីស្រេចតែគេអ្នកខ្លះទៅគេសូតធွာណែម៉ាសកាទៅអ្នកខ្លះបើថាលោកទៅសូតធွာសូតមុនអញ្ចឹងទៅធွာឆាន់អាចារ្យហ្នឹងគាត់មិញរតនាព្រំអញ្ចឹងទៅអើដូចយើងនេះយើងទេសនាអញ្ចឹងទៅនឹងគេសូតសូតបែបហ្នឹងសូមនិមន្តទទួលអត់ប្រមទទួលទេព្រះអនន្តឆ្លើយថាធွာធွာសម្រាប់គេសូតហើយសូតទៅនមស្ការឲ្យចោះយើងអង្គុយលើក្រែហ្នឹងអង្គុយថាឬអង្គុយសូតទៅវិសាជនីថាខ្លះសូតខ្លះថាខ្លះសូតខ្លះកន្លែងណាមានបល័យទេយើងសូតទៅហើយដល់តែពេលកន្លែងណាគាថានេះយើងប្រែទៅសាធុបពុទ្ធរៈព្រះមហាកាសបដ៏ចម្រើនសាធុវោញាតញោមសាធុសប្បុរសប្រុសស្រីទាំងឡាយប្រសូតប្រសូតនេះប្រែថាធွာសម្រាប់យើងដោតត្រងចងក្រៀកដូចជាខ្សែអញ្ចឹងណាញោមដូចជាខ្សែអញ្ចឹងធွာសម្រាប់ដោតត្រងចងក្រៀកពួកមួយគេដាក់ទៅជាពួកមួយទៅពួកពីរគេដាក់ទៅជាពួកពីរទៅដែលមានជាអាចគាថាដែលព្រះសម្មាទ្រង់ត្រាស់សម្ដែងថាកុសលសោបសម្បទាការញ៉ាំងកុសលឲ្យកើតឡើងនឹងឲ្យឈ្មោះថាជាប្រសូតណងម្ចាស់សូមនិមន្តទទួលសាធុទទួលហើយប្រសូតប្រសូតប្រែថាជាស្រឡាយជាខ្សែជាការដោតក្រងឥឡូវដោតក្រងក៏ដោយដេក៏ដោយប៉ាក់ក៏ដោយដិនក៏ដោយមិនទួទេប៉ុន្តែឆ្ងល់ទួអនន្តថាប្រសូតប្រសូតនឹងមានប៉ុន្មានកម្ពី
បើគិតជាធម្មខណ្ឌមានប៉ុន្មានធម្មខណ្ឌហនៈសូមវិសាជនីប្រសោតប្រសោតបើគិតជាកម្ពីនឹងមាន5កម្ពីទីមគ្គសង្ឃអង្ខុទីនឹងទីខនិកាយបានដល់ប្រសោតណាវែងទៅហើយមគ្គនឹងមជ្ឈមគ្គនិកាយបានដល់ប្រសោតណាខ្លីទៅហើយសាងនឹងសាងយុត្តនិកាយបានដល់ការរូបរួមប្រសោតនោះទៅដល់ទៅពេលអង្គុត្តរនិកាយការប្រមូលផ្ដុំនៃប្រសោតមានន័យថាពួកមួយក៏ដាក់ពួកមួយនេះបានឆ្លើយខាងដើមមិនអញ្ចឹងហើយដល់ទៅពេលខត្តកនិកាយនោះការប្រមូលផ្ដុំនៃប្រសោតត្រូវអំពីប្រសោតទាំង5កំពីមានខត្តកជាដើមមានធម្មបទជាដើមណងម្ចាស់ហើយនិយាយពីធម្មខណ្ឌនោះមាន21000ប្រធម្មខណ្ឌសូមនិមន្តទទួលកលោសេព្រះមហាអនន្តពិតជាឆ្លាតឆ្លាតមែនហើយសួរញាតិញោមថាស្អាតរឹមស្អាតលយរឹមលយអាត្មាមើលប្រភេទលោកយូយូដូច Angry Bird យ៉ាងញាតិញោមមិនចង់ផ្អាប់ទេហ្នឹងហើយឥឡូវក៏ផ្អាប់អស់ម៉ោងហើយប្រសូតកលែងណាដែលមានក្លឹមសាវែងវែងហេរតិខេនកាយលៈរហូតដល់ខត្តកនិកាយគឺចងក្រងទៅជាបៈទៅជាពួកទៅជាក្រុមមានពួក1ពួក2ពួក3ពួក4ពួក5រហូតដល់ពួក10ទាំងអស់នេះវាសុទ្ធតែតែជាក្លឹមសារដែលមាននៅក្នុងប្រសូតឥឡូវញាតិញោមកំពុងតែបំពេញបុណ្យតាំងពីពួក1រហូតដល់ពួក10ពួក10សំដៅទៅដល់ធរណាដែលមាន10ចំណុចជាកងជាកងញាតិញោមធ្លាប់ស្ដាប់ប្រសងសូត្រអនណੰបានណੰវត្តថੰយាណੰមាលង្គន្ធេលៈបាយទឹកនំចំណីត្រីសាប់សម្ពុតសម្លៀកបំពាក់គ្រឿងប្រើប្រាស់ទាំងអស់សុទ្ធតែតែជាខ្លឹមសារដែលមាននៅក្នុងប្រសូតបាយទឹកសម្ពុតយានជំនិះផ្កាកំរងគ្រឿងក្រោបគ្រឿងលៀបទីដេកទីសំណាក់អាស្រ័យគឺរឿងប្រតិបគឺជាគៀងគោមទាំងអស់នេះជាខ្លឹមសារដែលមាននៅក្នុងប្រសូតរហូតដល់ទៅទៀនញាតិញោមបញ្ញាកិរិយាវត្ថុ10យ៉ាងទីនមយៈបន់ដែលសម្រេចដោយការឲ្យទៀនយកតែចំណុចមួយនេះមកជាបញ្ហាកម្មដើម្បីចោទទួទៅលើព្រះមហាអនន្តពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសទាំងអស់គាត់បានលះកាត់ក្តីកំណាញ់ដើម្បីសាងនៅបុណ្យកុសលពោលគឺចូលរួមសាមគ្គីគ្នាតែក្តីក្រើនក្តីមកពីឆ្ងាយមកពីជិតពិតជាបុណ្យធ្ងន់ទៅដោយគុណពោលគឺសេចក្តីល្អតដកម្មលះកាត់គ្រឿងកង្វល់បន្សល់នៅស្នាមញញឹមក្នុងពុទ្ធសាសនាជាជាកំណត់គិតជាប្រយោជន៍ដោយហើយសំបីតែរបស់ឆ្ងាញ់ក៏មិនហ៊ានទិញទទួលទានដែរសុកយ័តយកមកចូលបន់កសាងសារាឆាន់មែនទេញោមអឺញោមមែនអត់ណងមែនបើមែនបាត់ឲ្យជាបន្ទាល់សាធុមកងយ
លះកាត់ក្តីកំណាញ់នឹងជាសធាដែលកើតឡើងដោយចិត្តជ្រះថ្លាចំពោះគុណនៃព្រះរតនត្រ័យលោហោដល់ទៅមានការធ្វើបន់ឆ្លងសាលាឆានពេលហ្នឹងឲ្យកំពុងឆ្លងនេះឥឡូវពេលវេលាក៏វាខាយហើយដែរកុំឲ្យរាយរាប់ទៅវាច្រើនចង់សួរព្រះមហាអនន្តកាត់យោយោខ្លីៗមានគេលើកឡើងចេះគេថាចូលបន់ចូលទៀនចូលកសាងកុដិកសាងសាលាកសាងព្រះខ្លោងវារបងវត្តចូលបន់ហើយបរិច្ចាគហើយបើមិនបានបន់ឆ្លងទេគេថាអត់បានបន់តើពាក្យនេះពិតឬមិនពិតបើពិតមូលហេតុអីបើមិនពិតមូលហេតុអីសូមនិមន្តវិសាជនីសំលួចេញមកសតគេថាឥឡូវសួរបន្តិចអ្នកណាអ្នកថាសូមនិមន្តប្រាប់ប្រមាទមកខ្ញុំកណាអ្នកថាមើលអត់មានញាតញោមអ្នកឆ្ងល់ឆ្ងល់ខ្លួនព្រះអង្គហើយឥឡូវញាតញោមនៅខាងមុខនឹងឆ្ងល់ដូចលោកដែរអត់ឆ្ងល់ថាបើធ្វើសាលាឆាន់ធ្វើដងទឹកធ្វើស្រះទឹកធ្វើស្ពានធ្វើផ្លូវថ្នល់ធ្វើឲ្យបានឆ្លងគេថាស្លាប់ទៅវាកើតទៅជាជាងចក់ទៅជាទឹកកែបើថាដងទឹកទេយើងធ្វើឲ្យបានឆ្លងកើតទៅជាទឹកកែនៅនឹងអហើយបើថាយើងធ្វើស្រះទឹកឲ្យបានឆ្លងធ្វើអីក៏ដោយឲ្យតែបានឆ្លងគេថាស្លាប់ទៅទៅកើតនៅកន្លែងនឹងដែលឮអញ្ចឹងអត់ញោមដែលឮដែរអត់បើដែលមិនឆ្លោយដូចមិនទាន់ហូបបាយអញ្ចឹងទេបងឥឡូវដែលក៏ដោយមិនដែលក៏ដោយស្ដាប់ទួងដយល់កិរិយានៃការធ្វើបុណ្យណាញោមពាក្យថាបុណ្យបុណ្យដោយអត្ថាសន្តានังពុណាតិសោធេតេតេឲ្យឈ្មោះថាបញ្ញាកុសលធម៌ឯណាដែលជំរះនៅសន្តានចិត្តយើងឲ្យស្អាតនោះលោកឲ្យឈ្មោះថាបុណ្យបុណ្យបុណ្យប្រែបានថាជាសភាវៈល្អល្អផ្លូវចិត្តនេះមែនល្អត្រង់ពេលដែលយើងទៅបណិតបណាពេលដែលយើងទៅវាសំខាន់ផ្លូវចិត្តយើងនេះល្អមកបុណ្យពេលហ្នឹងញោមមានចិត្តល្អដែរអត់ញោមចិត្តល្អដែរអត់មកបុណ្យពេលហ្នឹងចិត្តល្អទេល្អដែរអត់ចាអេចិត្តល្អចិត្តល្អប្រែមកថាជាទូបុណ្យញោមមានលុយច្រើនឧទាហរណ៍ថា100លានលុយខ្មែរតែវៃឯងមានលុយច្រើនណាហើយបើថាទុកផ្ទះទៅក្រែងកាកោកដោកាត់ទុកមិនប្រយ័ត្នភ្លើងឆេះអស់ទៅវីវយកទៅដាក់នៅធនាគារបានការប្រាក់ហូបទៀតជាការប្រយ័ត្នហើយចុះញោមធ្វើបុណ្យរាល់ថ្ងៃនេះញោមមានធ្វើធនាគារទុកបុណ្យនៅញោមមានធ្វើធនាគារទុកបុណ្យទេរាល់ថ្ងៃមានតែអត់សុទ្ធតែមានហើយម្នាក់ម្នាក់ប៉ុន្តែមិនស្គាល់ពីធនាគារទុកបុណ្យរបស់ខ្លួនឯងណែតនីកាទុកបុណ្យរបស់ញោមគឺនៅក្នុងចិត្តរបស់ញោមបើចិត្តស្អាតបុណ្យវានៅហើយបើថាចិត្តយើងមិនស្អាតទេបុណ្យវាអត់នៅទេចង់ធ្វើប្រមាណឆ្នាំទៀតពេលស្លាប់ទៅវិញដៃទៅទេដូចគ្នាទន្រាំនឹងធ្លាក់នរកទៅនឹកឃើញតែអញបានធ្វើបុណ្យអីនោះវីវរស្លាប់ទៅគេថាយាយមកពីណាទេមកពីលលាផ្អៀ
ស្រុកស្អីគេនេះស្រុក8ឆោមនេះភូមិ8ឆោមនេះយីឈ្មោះនេះបរុសហ្នឹងញោមណាទៅ8ឆោមក៏8ឆោមនេះហើយយាយកាលនៅរស់បានធ្វើបុណ្យអីដែរយាយតារេចាត់ចាំកាមីកពៅហើយនឹងចាំធ្វើបុណ្យចាំទៅវត្តអើឥឡូវទៅកន្លែងកាមីកពៅហ្នឹងទៅហើយតាមកពីណាថាមកពីភូមិ8ឆោមហើយមិនកាលដែលនៅរស់បានធ្វើបុណ្យស្ដាប់ធម៌ទេតាំងមិនបានស្ដាប់ទេដូចគុណម្ចាស់ហើយអាឡ័យតែរវល់មើលចៅនេះឥឡូវនឹងខ្វល់ខ្វាយសម្បើមកឬយាយយាយនឹងទៅវត្តមិនរួចទេហើយថាយាយអើយស្ដាប់ធម៌យាយអើយទៅឯណាឲ្យមើលចៅនឹង3ដៃ2 3អើយពាក្យខ្មែរយើងគេថាម៉េចញោមគេថាកុំឲ្យយកជីដូនធ្វើខ្ញុំចៅបើភ្នែកកលៅចៅជន់កចំណៃណាល្អល្អចៅស៊ីខ្មត់ហើយគ្មានបានយាយហូបទេអើយថ្ងៃនឹងដឹកម៉ែដល់ហើយវៃចង់ទិញចេកជៀនបាន5ទៅជូនម៉ែទៅដល់ម៉ែជូនចេកជៀនម៉ែ5ដើរក្រេះមកដល់ម៉ែផ្ញើចៅ3នាក់ផងមានណាចៅចេញផុតទៅពីផ្ទះទៅចៅយំងាបលេះអាចេជីនឹងឲ្យចៅអស់អាចេជីនឹងបលេះលុយជាយក៏មកអស់5000កាត់ព្រឹកទៀតនោះណែបើមើលកូនឯគេណែគេឲ្យមួយខែប៉ុន្មាន150មើលចៅខ្លួនឯងឲ្យកូនខ្លួនឯងនេះអត់បានលុយឲ្យត្រូវមាត់គេទៀតមែនមែនយាយមែនមែនចាប់តែមែនហើយក៏បើមែននឹងមែនទៅបុណ្យឯណាមរួយទេអីចឹងធនាគារទុកបុណ្យរបស់ញោមគឺផ្លូវចិត្តបើញោមសម្អាតចិត្តស្អាតផលបុណ្យនោះវាកើតឡើងហើយបើញោមសម្អាតចិត្តមិនស្អាតទេបុណ្យមិនកើតឡើងទេបើភ្នែកឡើងមូម៉ៅមុខក្ហមបើភ្នែកឡើងមូម៉ៅជេរគេបើភ្នែកឡើងមូម៉ៅរារឿងគេបើភ្នែកឡើងមូម៉ៅនិយាយដើមគេធម៌មិនស្ដាប់ច្បាប់មិនអានទេប៉ុន្តែរើចេះចាំនឹងមានមកពីណាញោមខ្លួនឯងមិនស្វែងជោគវាសនាដេកពឹងអុជធូបបន់ទេវតាបកាអាណិតគេមិនអាណិតយើងទេកន្លែងនេះដែលញាតញោមពុទ្ធបរិស័ទបងប្អូនទាំងអស់គូគប្បីពិចារណាលើកលែងគិតពីជីវិតយើងវាកាន់តែចាស់ទៅណាញោមមិនមែនកាន់តែក្មេងទៅទេទាំងអាត្មាទាំងញាតញោមមានទ្រព្យសម្បត្តិតែមួយទេទីបំផុតគឺស្លាប់កើតមកទីបំផុតគឺស្លាប់យើងហូបបាយរាល់ថ្ងៃគឺហូបដើម្បីស្លាប់ហើយចុះបើយើងដឹងថាការស្លាប់នៅទីបំផុតប៉ុន្តែយើងខ្ជិលធ្វើបុណ្យយើងខ្ជិលធ្វើសេចក្តីល្អអានឹងរស់នៅគ្រាន់តែកម្ដរមច្ចុរាជទេណាញោមព្រីបានដូចជ្រូកគេចំចឹងឯងព្រឹកឡើងស្រែកអេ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 កទៅអាកូនកំមុំគេដាក់បាយមកស្នោកទៅគេយកទឹកទៅលាងទៅយកសប៊ូទៅដុសទៅប៉ុន្តែអាជ្រូកគេចិញ្ចឹមនឹងផ្លិចគិតថាគេចិញ្ចឹមយកសាច់ផ្លិចគិតថាគេចិញ្ចឹមនឹងគេចិញ្ចឹមពេលដល់គីឡូលុឲ្យឈ្មោះណាមនុស្សយើងរស់នៅអត់ធរមនុស្សយើងរស់នៅអត់មានសេចក្តីល្អដូចជ្រូកគេចិញ្ចឹមចឹងញោមមានសាច់ទៅលុកទៅលុនមានកាយសម្បត្តិមមូនមានរូបសម្បត្តិស្អាតប៉ុន្តែចិត្តនឹងឯងកលិតខេតអត់មានធរដើម្បីជាគ្រឿងអប់រំចិត្តទេអានឹងមានន័យថារស់គ្រាន់តែដើម្បីរស់ស្ដាប់បានទេញោមអញ្ចឹងបានតែអត់ញោមខាងនោះអោះចៃស្ដាប់លោកឯងចង់សួរពីអីសួរទៅបងមិនខ្ចីលវលអោះឲ្យមេឃភ្លៀងមកផងឲ្យសើមផង
ស្ដាប់ធរបដើនឹកត្រង់ជ្រូកនៅឯផ្ទះណាចំយ៉ាអើយលោកឯទេសយូរយូរអាចទឹកលុចត្រង់ជ្រូកឯងអស់ហើយហ្នឹងមានអូហ្នឹងហើយរឿងញាតញោមហ្នឹងគឺចឹងហើយអីចឹងដែលគុណជាអង្គម្ចាស់ស៊ូថាធ្វើបុណ្យហើយមិនបានឆ្លងតើយើងវាកើតទៅកន្លែងបានឆ្លងហ្នឹងដែរអត់ថាមិនមែនទេញោមពាក្យថាឆ្លងកន្លែងនេះគឺយើងឆ្លងដោយចិត្តកំណាញ់ណែញោមមកបុណ្យថ្ងៃហ្នឹងសិតតអ្នកឈ្នះមិនមែនអ្នកចាញ់ទេណាញោមប្រសិនណាបើចាញ់មិនមែនមកស្ដាប់ធម៌ពេលនឹងកើតទេដោយញោមនៅឯកៅទាំងអស់ហ្នឹងញោមនៅខាងមុខអាត្មាទាំងអស់ហ្នឹងសុទ្ធតែជាអ្នកឈ្នះយោសហាសេនៈសង្គាមាមានឧសេចនេអេកញ្ចៈចយមត្តានាងសវេសង្គាមចុត្តមោបុគ្គលណាយកឈ្នះមនុស្សមកលៀនអ្នកក្នុងសមរភូមិបានតថាគតមិនសរសើរឡើយប៉ុន្តែបុគ្គលណាដែលយកឈ្នះចិត្តខ្លួនឯងបានតថាគតសរសើរបុគ្គលនោះថាជាបុគ្គលដែលអស្ចារ្យថ្ងៃនេះញាតិញោមធ្វើជាបុគ្គលដែលឈ្នះញោមឈ្នះនៅចិត្តកំណាញ់ដូចជាបរោះដែលគាត់នៅក្នុងសម័យពុទ្ធកាលបុរសនឹងគាត់កំសត់ណាស់ញោមមិនមែនមានខោអាវច្រើនស្លៀកពាក់ដូចញោមទេគាត់មានខោអាវតែកណាត់មួយផ្ទាំងទេតើកណាត់មានតែមួយផ្ទាំងទេប៉ុន្តែគាត់លះបង់កណាត់មួយផ្ទាំងរបស់គាត់ដែលមានឲ្យទៅជាការថ្វាយទានដល់ព្រះសម្មាសម្ពុទ្ធគាត់លះបង់បានហើយគាត់ពោលថាជីតាំងមេជីតាំងមេខ្ញុំឈ្នះហើយខ្ញុំឈ្នះហើយឈ្នះនៅអវ័យញោមឈ្នះនៅចិត្តកំណាញ់ណែឈ្នះនៅចិត្តកំណាញ់គេថាទឹកសម្បត្តិរាប់តោនវល់មិនអស់ច្រើនមកលោះតែទោះមានរូបប្រៃជួនណាស្រីឃ្លានដូចម្ដេចក្ដីមិនអាចអាស្រ័យទឹកនោះបានឧបមាដូចជួនមានចិត្តកំណាញ់មានទ្រពពោពេញកេអឋានវិជាយុសៈធនៈត្រាងស្ការអ្នកផងមិនបានសុខដោយសារញោមគិតមើលបើយើងមានចិត្តកំណាញ់តើអ្នកផងសុខដោយសារយើងឬក៏មិនសុខមិនសុខដាច់ខាតកាលដែលអ្នកផងមិនបានសុខដោយសារចិត្តកំណាញ់នឹងហើយបានជាថ្ងៃនេះញោមប្រឹងស្ដាប់ធម៌ថ្ងៃនេះញោមប្រឹងមកធ្វើបុណ្យឆ្លងនៅក្នុងវត្តបលាំងរបស់យើងនេះឆ្លងកន្លែងនេះក៏យើងឆ្លងនៅអន្លង់ទាំង4អន្លង់គឺកាមនោះទៅអន្លង់គឺតថិនោះទៅអន្លង់គឺអវិជ្ជានោះទៅអន្លង់គឺអន្លង់គឺអីញោមអន្លង់គឺកាមអន្លង់គឺតថិអន្លង់គឺអវិជ្ជាអន្លង់គឺភពណែដែលយើងមកថ្ងៃហ្នឹងយើងឆ្លងអ្វីដែលយើងគូឆ្លងយើងត្រូវឆ្លងអន្លង់ទាំង4ហ្នឹងហើយចុះដើម្បីឲ្យឆ្លងរួចអន្លង់ទាំង4នឹងបាននេះតាញោមយកអីទៅឆ្លងញោមយើងយកអីទៅឆ្លងសទ្ធាយៈតរតិអោខំសັດឆ្លងអន្លង់ទាំង4នឹងបានដោយសារមានសទ្ធាបើញោមមិនមានសទ្ធាទេញោមមិនអាចឆ្លងអន្លង់ទាំង4នឹងបានឡើយសទ្ធាប្រែបានថាម៉េចញោមសទ្ធាប្រែបានថាជំនឿការជឿញោមជឿទៅលើផលនៃកម្មធ្វើល្អបានល្អធ្វើខ្លីបានខ្លីអញ្ចឹងច្រឡំធ្វើអាក្រក់បានអាក្រក់ទៅសេមកកន្លែងនេះទៅឃើញខ្លីអាត្មាថាខ្លីបងពាក្យថាសទ្ធាដែលយើងត្រូវឆ្លងសទ្ធាប្រែថាជឿមាន4ទេណាញោមណា
មានកម្មសទ្ធាវិបាកសទ្ធាកម្មសកតាសទ្ធាអតថាពោធិសកតាសទ្ធាសទ្ធាមាន4ជឿទៅលើកម្មជឿទៅលើផលរបស់កម្មញោមជឿទៅលើសត្វណាធ្វើកម្មណាទទួលផលនឹងញោមជឿទៅលើការត្រាស់ដឹងនៃព្រះពុទ្ធណែញោមមានសទ្ធាទាំង4ហ្នឹងជឿទៅលើកម្មទើបបានអាចឆ្លងអន្លង់ទាំង4ហ្នឹងបានឆ្លោយមកប្រមាណប៉ុណ្ណឹងសំឡោស្លោរួយហើយមួនឆាន់នៅបើឆាន់ហើយគិតតែឆ្ងាញ់នឹងមួនឆាន់ហើយបើថាមិនឆ្ងាញ់ទេថែមអំបិលមកក្តាប់ថែមម្ទេសមកក្តាប់ទៅទៀតទៅសូមនិមន្តទទួលសាធុសាធុសាធុប្រគេនមកលៀនបន្ទុកព្រះមហាអនន្តបានឆ្លើយរៃរាប់ប្រាប់ភាសាសម្ដីថ្វីបូហាពីរោះក្រំរំដំយ៉ាងជាញាតិញោមទាំងអស់គ្រប់គ្នាគ្រប់អ្នកជាស្ដាប់ដោយយកចិត្តទុកដាក់មែនអត់ហ្នឹងអនន្តប្អូនបានធ្វើការបកស្រាយមកល្មមស្ដាប់បានម៉ោង 7:01 ហើយ 7:06 ហើយនៅមកពីទៀតមិនតន់ចប់ទេញាតិញោមការដែលយើងខិតខំប្រឹងប្រែងលះក្តីកំណាញ់មកនឹងឆ្លងហើយពេលនោះកសាងអ្វីក៏ដោយទោះបីជាមិនបានមកធ្វើបន់ឆ្លងក៏យើងបានបន់កសលដែរការដែលយើងធ្វើបន់ឆ្លងក្នុងពេលនេះគឺជាការចូលរួមអបអរសាទរធ្វើបន់បន្ថែមតើបានទេញោមធ្វើបន់បន់ថែមបងការទុកឲ្យហើយបងលុយចូលធនាគារព្រះអត់បងចូលធនាគារប្រែតអ្នកបងចូលធនាគារប្រែតគេមិនមកបន់ទេគេចូលការ៉ាអូខេគេចូលក្លឹបគេទិញអាបេសេគេទិញកម្ពុជាទាំងកេះទាំងកេះយកមកជុលគ្នាអានោះបងធនាគារប្រែតតើបានទេញោមព្រោះអីអានឹងវានាំឲ្យបាត់សតិបងធនីគីនឹងញាតិញោមខុសគ្នាណាធនីគីមួយធនីគីព្រះធនីគីមួយធនីគីប្រែតបើធនីគីព្រះបងម្ដង500រៀលទេបូជាធរទេសនាបូជាធរទេសនា200 500 1000 2000 5000 10000បងតៃទេតែបើបងចូលធនាគារប្រែតមកកេះប្រមាណញោម10ដុល្លារជាងហ៎នងបើធនាគារនងបងច្រើនច្រើនទៅយោហើយធនាគារព្រះបងត្បិតត្បៀតបាត់ត្បៀតអសូវទៅយោទៅណាទុកខ្លួនឯងសោះហ្នឹងហ្នឹងដែរយើងកើតចិត្តញោមកើតមើលថាពេលខ្លះយើងធ្វើបន់ជាមួយព្រះសង្ឃគឺជាការធ្វើបន់បង្ការទុកឲ្យហើយកាត់អីបានយល់អាត្មាថាបងចូលធនាគារព្រះនិយាយម្យ៉ាងទៀតការធ្វើបុណ្យរបស់យើងការលះបង់ក្តីកំណាញ់របស់យើងវាហាក់ដូចជាការប្រើប្រាស់នៅសេវាធានារ៉ាប់រងអាយុជីវិតដូចគ្នាអញ្ចឹងខ្ញុំគាត់សេវារ៉ាប់រងអត់ធានារ៉ាប់រងសេវាធានារ៉ាប់រងការពារជីវិតពេលយើងមានគ្រោះថ្នាក់អីមួយគេសងតែការប្រើប្រាស់សេវាធានារ៉ាប់រងបែបសាសនានេះគឺការពារយើងមិនឲ្យធ្លាក់ទៅក្នុងអបាយភូមិ4នរោប្រែតទរកាយដេរឆានតើបានអត់ញោមហ្នឹងហើយឆ្លាស់ឆ្លាវិញហើយតើអើយតើហ្នឹងអញ្ចឹងបានយើងការដែលលះចូលប៉ុនហ្នឹង
តិចក្តីច្រើនក្តីប៉ុន្តែគឺជាការសន្សំនៅបន់បង្ការទុកឲ្យហើយពីព្រោះបន់នេះយើងអ្នកធ្វើយើងអ្នកទទួលអត់មាននរណាម្នាក់មកទទួលជំនួសយើងទេហើយក៏គ្មានអ្នកមកធ្វើឲ្យយើងដែរតើបានទេញោមជីវិតនៅមានជើងដើរកាត់ភ្នែកមើលឃើញតិចស្ដាប់ឮប្រើប្រាស់ឲ្យអស់លទ្ធភាពពីព្រោះរូបរាងកាយយើងប្រៀបដូចទៅសសរដែលញាតិញោមអង្គុយផ្អែកនោះអត់ខុសគ្នាទេសសរនោះវាផ្សំឡើងដោយស៊ីម៉ង់ដោយឥដ្ឋដោយគ្រួសដោយស៊ីម៉ង់ដោយទឹកដោយដែកវាកើតទៅជាសសរហើយរូបរាងកាយរបស់យើងឆ្អឹងនៅកណ្ដាលនឹងដូចសរសៃដែកដោយសរសៃដែកញាតិញោមដែកគេដាក់នៅកណ្ដាលហើយគេចាក់លីស៊ីម៉ង់ចូលនេះគេដាក់ចាក់ពីលើទៅវាទៅជាសសរមួយដែកយើងដូចគ្នាអញ្ចឹងវាមានសាច់វាមានឈាមវាមានស្បែកវាមានទឹកនៅក្នុងនឹងទាំងអស់ដាក់ចូលគ្នាទៅឆ្អឹងនៅកណ្ដាលវាកើតទៅជាដែករបស់មនុស្សតែភេទបិទពេលណាមួយថ្ងៃណាមួយវានឹងត្រូវបាត់បង់ទៅវិញយ៉ាងពិតប្រាកដដូច្នេះប្រសិនណាបើវាមិនទាន់បាត់បង់ទេយើងទាំងអស់គ្នាត្រូវតែប្រើប្រាស់រូបរាងកាយនេះឲ្យមានសារៈប្រយោជន៍ជាទីបំផុតទៅតាមអ្វីដែលយើងអាចធ្វើទៅបានសូមញាតិញោមទាំងអស់ក្មេងចាស់កលោះកមុំសូមកុំຕົកពេលវេលាឲ្យកន្លងទៅដោយឥតប្រយោជន៍ឲ្យសោះបុរាណលើកឡើងយ៉ាងខ្លីមួយម៉ាត់ថាពេលវេលាគឺជាមាសប្រាក់អាត្មាបន្ថែមថាពេលវេលាគឺជាអាយុជីវិតរបស់យើងយល់យល់យល់បានណាសួរមួយទៀតឆ្ងល់សួរព្រះអានន្ទមួយទៀតឆ្ងល់អញ្ចេះឃើញលោកតាអាចារ្យពេលដែលគាត់ធ្វើបន់ឆ្លងម្ដងហ្នឹងញោមពេលធ្វើបន់ឆ្លងម្ដងឃើញលោកអាចារ្យគាត់ដាក់ផ្ទិលតើខាត់មកមានទឹកវាមានទឹកហើយវាមានសងខាងតើមានទៀន4ដើមមែនទេញោមមានទៀន4ដើមហើយដុតប្រឆេះទៀតពេលដែលលោកហូតដាឆ្លងហ្នឹងខ្ញុំកណាចង់ដឹងខ្លៃឯងមិនវែងឯងឆ្លើយសង្ខេបបន្តិចថាតើការធ្វើរបស់លោកអាចារ្យការធ្វើរបស់បុរាណាចារ្យយើងនឹងជាការធ្វើឡើងដើម្បីតំណាងឲ្យអវ័យខ្លះហើយទឹកក្នុងផ្ទិលតំណាងឲ្យអីសូមនិមន្តវិសាជនីនេះចូលមិនសួរអាចារ្យឃើញអាចារ្យអ្នកអុចហើយមិនសួរអាចារ្យមិនសួរខ្ញុំកណាគេដាក់នឹងសត្វតែមាននៃគេដាក់ទឹកផ្ទិលមកផ្ទិលហើយគេដាក់ទៀន4ដើមគេអុចទាំង4តំណាងឲ្យអន្លង់ទាំង4ដូចខ្ញុំកណាឆ្លោយពីខាងដើមនឹងឯងអន្លង់កាមអន្លង់ភពអន្លង់ទឹកហេអន្លង់គឺអវិជ្ជាហើយដើម្បីយើងឆ្លងនៅអន្លង់នឹងទៅបាននោះគឺយើងត្រូវប្រើអោភាសគឺធម៌ព្រះសទ្ធំយកទៅឆ្លងដូចជាពន្លឺការត្រួតបំភ្លឺអាហ្នឹងខ្លីខ្លីឆ្លើយបានប៉ុណ្្នឹងហើយបើលើសពីហ្នឹងទៀតអាហ្នឹងតើសួរអាចារ្យទៅសួរមិមុនសាធុយកហើយសួរអាចារ្យស្ដាប់បានណាញោមទៀន4ដើមតំណាងឲ្យអន្លង់4កាមោភៈអន្លង់គឺកាមភៈវោខៈអន្លង់គឺភពតិដ្ឋោខៈអន្លង់គឺតិដ្ឋិអវិជ្ជាខៈអន្លង់គឺអវិជ្ជាភ្លើងដែលកំពុងឆេះនៅជុំវិញផ្ទាល់ភ្លើងដែលកំពុងឆេះនៅជុំវិញផ្ទាល់4ដើមហ្នឹងគឺជាតំណាងឲ្យភពទាំង4នឹងឯងតំណាងឲ្យអន្លង់ទាំង4នេះឯង
ភ្លើងនោះវាកំពុងតែដុតឆេះលើរូបរាងកាយរបស់មនុស្សសត្វទាំងអស់នឹងឯងតែយើងហើយឆ្លងវាងាយផុតនិយាយត្រឹមតែរឿងភពមួយពេលយើងធ្វើបន់សូមប្រាថ្នាកើតជាទេវតាមែនអត់ញោមសូមឲ្យបានកើតជាអ្នកមានសូមឲ្យបានកើតជាអ្នកធំសូមឲ្យបានកើតក្នុងតកូលកហបតីសូមយ៉ាងអត់សូមយ៉ាងដោយភិកច្រើនធ្វើបន់ឡើងសូមប្រាថ្នានេះប្រាថ្នានោះនឹងឯងដែលយើងឆ្លងលងនឹងវាអត់ផុតលងក្នុងភពហ្នឹងកាមភពរូបភពអរូបភពយើងជាប់ជាប់ក្នុងរូបក្នុងភពទាំង3ហ្នឹងដល់អញ្ចឹងយើងឆ្លងភពហ្នឹងវាអត់ងាយផុតទេពវោខៈហ្នឹងវាជាប់ជាប់វាដុតខ្លួនយើងរាល់ថ្ងៃកិលេសតណ្ហាបាទានកម្មវាជាប់ជាប់នៅក្នុងសត្វទាំងអស់គ្នាហើយទឹកនៅក្នុងផ្ទាល់ទឹកនៅក្នុងផ្ទាល់ពេលដែលលោកដាហើយលោកតាអាចារ្យយកទៀន4ដើមជាលក់ក្នុងផ្ទាល់នឹងផ្លោកមែនទេញោមតែឃើញអត់តែឃើញអត់ញោមតែឃើញអត់នងដឹងហើយគេយកទៀនទៅជាលក់ក្នុងផ្ទាល់ហ្នឹងក្នុងផ្ទាល់ទឹកទឹកនោះតំណាងឲ្យទឹកអមតៈមហានិព្វានមានតែព្រះនិព្វានមួយគត់ដែលជាកន្លែងរំលត់នៅអន្លង់ទាំង4បានអមតៈមហានិព្វានគឺជាកន្លែងដែលសុខអាចពន្លត់នៅអន្លង់ទាំង4នេះបានធ្វើយ៉ាងម៉េចដើម្បីរំលត់អន្លង់ទាំង4ហ្នឹងដើម្បីឲ្យរំលត់អន្លង់ទាំង4នេះលុះត្រាតែយើងប្រតិបត្តិតាមអរិយមគ្គប្រកបព្រមដោយអង្គ8តាំងពីសម្មាទិដ្ឋិសម្មាសង្កប្បៈសម្មាវាចាសម្មាកម្មន្តោសម្មាអាជីវោសម្មាវាយាមោសម្មាសតិសម្មាសមាធិប៉ុណ្ណឹងរមមកត្រូវប៉ុណ្ណឹងអត់ដឹងអីទៅអស់ហ្នឹងហើយអញ្ចឹងគាត់តែប្រាប់ញាតិញោមទាំងអស់ថាដើម្បីឲ្យទៅដល់ព្រះនិព្វានត្រូវតែប្រតិបត្តិតាមផ្លូវកដាលទើបយើងអាចដល់ឥឡូវយើងកំពុងដើរទាំងអស់គ្នាយើងដើរយើងសំនិស័យបដាបដាទៅអាចឆ្លងផុតពីលងថ្ងៃណាមួយបនកសលគ្រប់គ្រាន់បារមីគ្រប់គ្រាន់យើងអាចរលួយយើងអាចនឹងរួចផុតចាកអំពីអន្លង់ទាំង4ហ្នឹងបានសូមអនុមោទនា សូមថ្លែងអំណរប្រគុណនិងអរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដែលបានតាមដានព្រះសណ្ដាប់និងស្ដាប់កម្មវិធីនេះតាំងពីដើមរហូតដល់ចប់ប្រសិនបើពុទ្ធបរិស័ទមានបំណងចង់ចូលរួមឧបត្ថម្ភក្នុងកម្មវិធីនេះសូមទំនាក់ទំនងមកកាន់អាសយដ្ឋានកុដិលេខ22វត្តមហាមន្ត្រីសង្កាត់អូឡាំពិកខណ្ឌចំការមនរាជធានីភ្នំពេញឬតាមរយៈប្រតិជគុណឧត្តរបញ្ញោជាមសុជាតទូរស័ព្ទលេខ012 227 200 093 227 200សូមពុទ្ធបរិស័ទប្រកបដោយពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈ8ឃ្លៀងឃ្លាតឡើយរួមគ្នាកសាងអំពើល្អដើម្បីសង្គមជាតិយើងសូមអនុមោទនាតាមចិត្តជំនឿឲ្យ